អូខេសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍កម្មកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធីសម្រាប់ការប្រើប្រាស់ទៅលើផ្នែកសរសេរ programming ដើម្បីធ្វើការ develop ទៅលើ project ផ្សេងៗអញ្ចឹងនៅក្នុង KOOMPI OS របស់យើងគឺយើងអាចប្រើប្រាស់បានទៅលើកម្មវិធីជាច្រើនមែនទែនដូចជាកម្មវិធី Visual Studio Code កម្មវិធី Atom កម្មវិធី PyCharm កម្មវិធីអីផ្សេងៗទៀតដែលអ្នកទាំងអស់គ្នាបានស្គាល់ឬក៏បានដឹងក៏យើងអាចយកមកធ្វើការដំឡើងនៅលើ KOOMPI OS បានផងដែរឲ្យតែវាជាប្រភេទកម្មវិធីដែល free ហើយនិង open source អូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញអំពីកម្មវិធីពីរដែលយើងពេញនិយមប្រើនៅលើ KOOMPI OS ទីមួយគឺ Visual Studio Code ដែលយើងហៅកាត់ថា VS Code ទីពីរគឺជាកម្មវិធី Atom អូខេអញ្ចឹងកម្មវិធី Visual Studio Code នេះវាជាប្រភេទដែល freeware source code editor អញ្ចឹងអ្នកទាំងអស់គ្នាដែលកំពុងប្រើប្រាស់ទៅលើ VS Code ហ្នឹងគឺបានស្គាល់អំពីវាខ្លះៗហើយប្រសិនបើអ្នកទាំងអស់គ្នាដែលគាត់ទើបតែចាប់ផ្ដើមជាមួយនឹងការសិក្សាទៅលើ programming យើងអាចទៅសិក្សាវាបន្ថែមទៀតទៅលើ social media ផ្សេងៗដូចជា YouTube ឬក៏ Google ផ្សេងៗអញ្ចឹងខ្ញុំក៏មិនជា professional ទៅលើកម្មវិធីនេះដែរគ្រាន់តែខ្ញុំដឹងត្រួសត្រាសអំពីកម្មវិធីនេះដែលយើងអាចយកវាមកប្រើប្រាស់ទៅលើ KOOMPI OS របស់យើងបានដោយងាយស្រួលពុំមានការបង់ថ្លៃទៅលើការទិញ license ណាមួយនោះទេអូខេអញ្ចឹងយើងងាកមកកាន់កម្មវិធីនេះវិញទៀតអញ្ចឹងកម្មវិធី VS Code នេះគឺបង្កើតឡើងដោយក្រុមហ៊ុន Microsoft អ្នកទាំងអស់គ្នាស្គាល់ហើយក្រុមហ៊ុន Microsoft ហ្នឹងគឺវាប្រើប្រាស់ឡើងសម្រាប់ទៅលើ OS Windows OS Linux ហើយនិង Mac OS អញ្ចឹង3ប្រព័ន្ធប្រតិបត្តិការហ្នឹងគឺយើងអាចមកប្រើប្រាស់ឲ្យតែកម្មវិធីណាដែលយើងអាចប្រើប្រាស់បានទៅលើ Linux អញ្ចឹង KOOMPI OS របស់យើងក៏យើងអាចប្រើប្រាស់បានទៅលើកម្មវិធីនឹងដែរតោះណាអ្នកទាំងអស់គ្នាអូខេអញ្ចឹង feature របស់វាគឺត្រូវបាន support ដោយ debug synthetic highlighting intelligent code completion snippet code refactoring and enable git អីផ្សេងៗហ្នឹងបើសិនជាខ្ញុំនិយាយទៅមានកំហុសខុសឆ្គងអីក៏សូមអធិស្ឋានដែរដោយសារខ្ញុំមិនសូវជាក្បោះក្បាយប្រហែលទេទៅលើ VS Code នេះហើយបើខ្ញុំបញ្ជាក់បន្ថែមទៀត VS Code នេះគឺសរសេរឡើងដោយភាសា TypeScript JavaScript HTML ហើយនិង CSS អញ្ចឹងអ្នកទាំងអស់គ្នាប្រសិនបើគាត់កំពុងតែប្រើប្រាស់ទៅលើប្រព័ន្ធប្រតិបត្តិការ KOOMPI OS ចំនួនក្រោម2ឬក៏ 2.6 ពុំមាននៅកម្មវិធីនេះទេគឺយើងអាចធ្វើការដំឡើងនៅកម្មវិធីនេះបានដោយចូលទៅកាន់សិក្សាវីដេអូទាក់ទងជាមួយនឹងការដំឡើងកម្មវិធីនេះនៅក្នុង description ខាងក្រោម How to install Visual Studio Code on KOOMPI OS អូខេអញ្ចឹងយើងចូលទៅកាន់កម្មវិធីទី2របស់យើងគឺជាកម្មវិធី Atom អូខេឥឡូវខ្ញុំកំពុងតែបើកដំណើរការកម្មវិធី Atom អូខេកម្មវិធី Atom នេះវាជាប្រភេទដែល free ហើយនិង open source ហើយ source code របស់វាគឺប្រើប្រាស់ឡើងសម្រាប់Mac OS Linux ហើយនិង Windows អញ្ចឹង3ប្រព័ន្ធប្រតិបត្តិការហ្នឹងគឺយើងអាចប្រើប្រាស់ Atom នេះបានដូចគ្នាដែរហើយវាសម្រាប់ឲ្យសរសេរនៅភាសាច្រើនមែនទែនដូចជា C C++ អីហ្នឹង Python ក៏យើងអាចសរសេរនៅលើ Atom បានដែរអញ្ចឹង VS Code ក៏ដូចគ្នាដែរ VS Code គឺវាសរសេរបានច្រើនភាសាមែនទែនមិនថា LaTeX មិនថា C# មិនថា C++ មិនថា JavaScript មិនថា JS អីទេគឺយើងអាចសរសេរលើនឹងបានដូចគ្នាអញ្ចឹង Atom ហ្នឹងក៏វាដូចគ្នាដែរប៉ុន្តែគ្រាន់តែថាវាអាចនឹងមានកន្លែងណាមួយដែលវាមានលក្ខណៈខុសប្លែកពីគ្នាឬក៏និយាយទៅវាអាស្រ័យទៅលើ developer ដែរប្រសិនបើគាត់ចូលចិត្តឬក៏មួយណាដែលជាតម្រូវការចាំបាច់របស់គាត់គឺគាត់ប្រើអាហ្នឹងហើយមួយណាដែលវាផ្ដល់ភាពងាយស្រួលទៅកាន់ពួកគាត់គឺពួកគាត់តែងនិយមទៅប្រើប្រាស់វាហើយតោះណាអញ្ចឹងខ្ញុំសូមនិយាយបន្តទៀតតើតើជាមួយនឹង Atom កម្មវិធី Atom នេះគឺគេសរសេរឡើងដោយភាសា JavaScript ហើយនឹង develop ដោយក្រុមហ៊ុន GitHub អ្នកនរគ្នាប្រហែលជាស្គាល់ហើយ GitHub ហើយកម្មវិធី Atom នេះគឺគេ build ឡើងសម្រាប់ប្រើប្រាស់ទៅលើ desktop application មានន័យថាគឺយើងអាចប្រើបានតែនៅលើ computer របស់យើងទេវាជាកម្មវិធីសម្រាប់ប្រើប្រាស់ទៅលើ computer តោះណាអញ្ចឹងទំហំមេរបស់កម្មវិធី Atom នេះចន្លោះពី87ទៅ180 MB
ដែលអ្នកទាំងអស់គ្នាអាចធ្វើការ install ដោយមិនជាយូរប៉ុន្មានទេត្រឹមតែកម្រិតមេហ្នឹងហើយអ្នកទាំងអស់គ្នាប្រសិនបើកំពុងតែប្រើប្រាស់ទៅលើ OS ជំនាន់ក្រោម 2.6 ទៅពុំមាននៅកម្មវិធី Atom នេះទេយើងអាចចូលទៅ download បាននៅក្នុងconsole បើសិនបើអ្នកទាំងអស់គ្នាពុំដឹងអំពីរបៀបនៃការ download ទេអាចចូលទៅកាន់ discover ក៏បាន discover វាមានភាពងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាវាដូចជា Play Store ឬក៏ App Store មួយនៅក្នុងទូរស័ព្ទរបស់អ្នកទាំងអស់គ្នាអញ្ចឹងហើយទៅទងជាមួយនឹងរបៀបនៃការរៀនអំពីដំឡើងកម្មវិធីនេះតាមរយៈ console គឺមាននៅក្នុង description ខាងក្រោម how to install Atom on KOOMPI OS អូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងមានតែប៉ុណ្ណឹងហើយប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អ្វីផ្សេងៗឬក៏មានបញ្ហាកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាអាច comment ខាងក្រោមនេះក៏បានអាចទំនាក់ទំនងទៅកាន់ក្រុមការងាររបស់យើងខ្ញុំតាមរយៈ link Telegram នៅក្នុង description ខាងក្រោមនេះដូចគ្នាដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះ